អត់គេនិយាយថាបើសិនជាយើងជួប right person គឺអត់ចាំបាច់ចំណាយពេលច្រើននៅក្នុង talking stage ទេមិនថាខ្ញុំឬមួយក៏អ្នកណាមួយទេបើសិនជាយើងនិយាយជាមួយនឹងម្នាក់ហ្នឹងហើយយើងមានអារម្មណ៍ថា click មួយគ្នាយើងមានអារម្មណ៍ថាអូម្នាក់ហ្នឹងគឺជា right person សម្រាប់យើងអញ្ចឹងគឺយើងតែងតែចង់ច្បាស់លាស់មួយនឹងម្នាក់ហ្នឹងយើងចង់ធ្វើជាសង្សារម្នាក់ហ្នឹងឲ្យបានកាន់តែលឿនពីព្រោះយើងខ្លាចបាត់បង់ម្នាក់ហ្នឹងប៉ុន្តែសម្រាប់មនុស្សប្រភេទមួយចំនួនទៀតដែលនៅពេលដែលជួបយើងហើយឃើញយើងជាមនុស្សល្អហើយព្យាយាមនិយាយជាមួយនឹងយើងនិយាយមួយឆ្នាំពីរឆ្នាំនិយាយតតែសឹកបបោមាត់និយាយតតែយាសមាត់និយាយតតែដាច់មាត់អស់ហើយនៅតែអត់តន់ត្រូវជាអីនឹងគ្នាអានឹងគឺបានន័យថាគេមើលឃើញផលប្រយោជន៍ពីយើងហើយគេកំពុងតែកេងចំណេញផលប្រយោជន៍ពីយើងកេងចំណេញផលប្រយោជន៍ហ្នឹងគឺអ្នកគ្នាអត់ចាំបាច់តែលុយកាក់ឬមួយក៏ទ្រព្យសម្បត្តិអីទេកេងចំណេញផលប្រយោជន៍ហ្នឹងគឺរូបរាងរបស់យើងក៏គេអាចកេងចំណេញផលប្រយោជន៍ពីយើងបានដែរដូចជាខាងផ្លូវចិត្តផ្លូវអារម្មណ៍គេនិយាយជាមួយយើងពីព្រោះនៅពេលដែលគេនិយាយជាមួយយើងគឺធ្វើឲ្យគេសប្បាយចិត្តនៅពេលដែលគេពិបាកចិត្តគឺគេងាកមកឃើញយើងនៅពេលដែលមានរឿងអីពិបាកចិត្តគេតែងតែចាំថាមានមនុស្សម្នាក់ដែលតែងចាំតែស្ដាប់គេអញ្ចឹងគឺបានន័យថាមនុស្សប្រភេទហ្នឹងគឺអត់ព្រមច្បាស់លាស់អីជាមួយនឹងយើងទេសួរថាអាចនឹងមានឱកាសអាចច្បាស់លាស់អត់អាចប៉ុន្តែមិនដឹងថាអាចនឹងគឺត្រូវប្រើពេលវេលាដល់ពេលណាទៀតទេអញ្ចឹងហើយគឺបើសិនអ្នកគ្នាជួបមនុស្សដែលអត់ច្បាស់លាស់ជួបមនុស្សដែលជាប្រភេទអញ្ចឹងអ្នកគ្នាត្រូវចាំថាការដែលគេនិយាយជាមួយយើងហើយយើងមានអារម្មណ៍មួយថាយើងគេថាគេជា right person ហើយប៉ុន្តែវានៅតែស្ថិតនៅក្នុង talking stage ដោយអត់មានអីច្បាស់លាស់រហូតដល់គេនិយាយថា situationship ហ្នឹងអាហ្នឹងគឺអ្នកគ្នាគួរតែប្រញាប់ដកខ្លួនចេញមកពីព្រោះជួនកាលមនុស្សប្រភេទហ្នឹងគឺអាចកំពុងតែកេងចំណេញផលប្រយោជន៍ពីអ្នកនរគ្នា។